ខ្ញុំនឹងប្រែខ្លួនក្លាយទៅជាអ្នកលក់ចេកអាំងចំនួន1ថ្ងៃ ជឿសុំពូ អូអាយដល់ពូដែរ ចេកមកតេះពូហ្នឹងណាពូគិតជាថវិកាប៉ុន្មានពូ 7 80000 7 80000ណាពូណាបើខ្ញុំម៉ៅទាំងអស់ហ្នឹង100000ពូលក់អត់ លក់អីយើងលក់មិន 100000 មែនបាទអរ អូ ហើយក្នុងរយៈពេល1ម៉ោងបើខ្ញុំអាចលក់ចេកអាំងនឹងទាំងអស់គឺខ្ញុំនឹងមានកាដូបន្ថែមទៀតជូនពូ អញ្ចឹងឥឡូវបងខ្ញុំណាពូណា បាទ តែក្រោយមកគឺថាខ្ញុំក៏បានចេញម៉ូតូជិះទៅកន្លែងទី1របស់យើង ឥឡូវនេះផងដែរគឺយើងមកដល់ទីតាំងលក់ចេកទី1 ដែលចង់និយាយថានៅពេលដែលមកដល់ហ្នឹងគឺថាចេកអាំងរបស់យើងគឺលក់ដាច់ខ្លាំងមែនតើនិយាយទៅគឺមានម៉ួយទិញរហូត ដាក់ ABA ឲ្យបង200រៀលមក ហើយមូលហេតុដែលខ្ញុំលក់ដាច់គឺដោយសារខ្ញុំលក់តែមួយឆ្កាក់100តែប៉ុណ្ណោះនិយាយទៅគឺលក់ឲ្យលឿនហ្នឹងចង់ឲ្យពូឆាប់បានទៅផ្ទះ អញ្ចឹងឥឡូវយើងបន្តដំណើរទៅទៀតពូទៅណា ទៅតាមផ្លូវ ដែលបន្តមកខ្ញុំក៏បានធ្វើដំណើរទៅកន្លែងមួយទៀត ទៅចេកអើយ ទិញចេកមួយបង ទៅចេកបងទៅចេក ទិញចេក តើបងចង់មកមួយចកា យកតែពីរស្កាត់បងមាត់ពីរគ្រាប់បានហើយ OK ពូពីរចកាបងមកពីរគ្រាប់ពូដៃ2អានេះគេបង ដៃពីរ Yes បើបាញ់អេបែមក ដែលបន្តមកគឺថាបងប្រុសក៏បានបាញ់ចំនួន300រៀល បាទ រស់ស៊ីជាមួយនឹងក្មួយលក់ដាច់ចឹងហ៎ ដាច់ ហើយដោយសារតែពេលហ្នឹងគឺថាខ្ញុំហេវពេកខ្ញុំក៏បានធ្វើការទៅទិញនំបញ្ចុកអ៊ំចំនួន2ចានផងដែរដែលខ្ញុំក៏បានជូនចេកអាំងគាត់ហើយទិញនំបញ្ចុកគាត់អស់3000រៀល តែថ្ងៃនេះពូលក់មួយក្មួយមិនដែរ សបាយរីករាយ ហើយពេលហ្នឹងផងដែរគឺខ្ញុំនៅសល់ចេកអាំងត្រឹមតែ50%អីទៀតគឺខ្ញុំនឹងលក់អស់ហើយ យើងទៅកន្លែងមួយទៀតបងប្អូនមួយចកា100បងយើងឲ្យគាត់4ចកាអញ្ចឹងបងអស់ចំនួន200រៀលណែបងអរគុណច្រើន ហើយសំខាន់គឺថាខ្ញុំជួយលក់ចេកអាំងគាត់អត់ទាន់អស់ផងហ្នឹងគឺមេឃក៏ចាប់ផ្ដើមភ្លៀង ចាឥឡូវនេះគឺយើងរកស៊ីទាំងភ្លៀងតែម្ដងបងប្អូន ហើយទោះបីថាមេឃកំពុងតែភ្លៀងក៏ដោយក៏យើងនៅតែមានម៉ួយមកទិញដែរ 300រៀលរៀលតែថ្ងៃហ្នឹងទេ ស្អែកគិតលុយពេញ ពេញ ប៉ុន្តែរកស៊ី business លក់ចេកខ្ញុំល្អអត់ ល្អល្អ ល្អខ្លាំងអត់ ល្អ អើយអរគុណសម្រាប់ការគាំទ្រ ហើយពេលហ្នឹងផងដែរគឺថាចេករបស់យើងគឺនៅសល់តែជាង10ចង្កាក់ទៀតគឺអស់ហើយ តោះ ទៅទៀត ទៀតយើង Let's go យោ តាពូតា តែក្រោយមកខ្ញុំក៏បានចេញដំណើរទៅកន្លែងបន្ទាប់ទៀតសង្ឃឹមថានៅពេលទៅដល់ហ្នឹងគឺយើងលក់អស់ហ្មង អូយ អាយ៉ា ដែលនៅពេលហ្នឹងផងដែរគឺថាមានបងប្អូនរបស់យើងគឺមកទិញច្រើនមែនតើ នេះ អ200រៀល អរគុណច្រើនបងអរគុណច្រើនដូចគ្នាអូនអរគុណ ដែលបន្ទាប់ពីនោះមកខ្ញុំក៏បានចេញដំណើរទៅទៀតដើម្បីប្រហើយចេករបស់យើងហើយយើងក៏ទទួលបានការគ្រប់គ្រងពីលោកតាក៏ដូចជាបងស្រីផងដែរ ទៀតចូល ហើយពេលនោះផងដែរគឺថានៅសល់ប្រហែលជា4 5ចង្កាក់ទៀតគឺយើងអស់មែនតើណៃ លក់ធ្វើម៉េចឲ្យគាត់ទិញឲ្យ3ចកា បាទ ហ្នឹងជា strategy យើងយើងរកស៊ី បាទមេយកប្រហើយថ្ងៃនេះគេចុះតម្លៃភាគរយឲ្យមេ សល់ប៉ុន្មានពូ3ចកា 3ចកាឲ្យតែ300រៀល 100បានទេ អេ100ក៏បាន 100រៀល 100រៀល scan AFA តាពូបងស្រី ណែ ចំណាយត្រឹមតែ100រៀលប៉ុណ្ណោះទទួល បាទ បានចេករហូតដល់3ចកា កាច់ចកាញ៉ាំលេង អរគុណច្រើនបងអរគុណច្រើន បាទ ដល់សល់3ចកា 3ចកា អញ្ចឹងអ្នកនរគ្នាមែនតើតែ3ចកានេះគឺយើងຕົកជូនមនុស្សពិសេសអញ្ចឹងពូរាល់ថ្ងៃពូមាន ABA ឯពូ មានទេ AFA នេះប៉ុន្តែពូរាល់ថ្ងៃពូ scan តាមទូរស័ព្ទត្រូវអត់ពូ អឺតាមទូរស័ព្ទ ដោយសារតែឥឡូវហ្នឹងពូ ABA គឺគេបានបង្កើតនៅម៉ូដអាជីវករ ABA បាទ មានន័យថាពូមីងតែគាត់រកស៊ីតូចក្តីធំក្តីគឺគាត់អាចប្រើប្រាស់ម៉ូដហ្នឹងរកស៊ីបានទាំងអស់ scan លុយ scan អីគឺ the best វេ ដែលម៉ូដអាជីវករ ABA ហ្នឹងគឺជួយឲ្យការរកស៊ីរបស់ពូកាន់តែងាយស្រួលកាន់តែរលូនតែម្ដងដោយសារតែគេមានមុខងារដូចជា ដែលទីមួយគឺថាពូអាចទៅស្នើសុំនៅកូដ ABA KAQR បានភ្លាមភ្លាមៗតែម្ដងដែលមិនថាជាជើងបញ្ឈរសន្លឹកតម្រវិក័យប័ត្របន្តោងកាតឬក៏ sticker ដែលអាចឲ្យបងប្អូនទទួលលុយពីភ្ញៀវបានគ្រប់ធនាគារទាំងអស់ទាំងលុយរៀលនិងដុល្លារដែលដើម្បីស្នើសុំគឺគ្រាន់តែបងប្អូនចុចស្នើកូដ QR បន្ទាប់មករើសចំនួននិងប្រភេទដែលបងប្អូនចង់បានជ្រើសរើសនៅសាខាហាងរបស់យើងបន្ទាប់មកជ្រើសរើសនៅទីតាំងដឹកជញ្ជូនសម្រាប់ឲ្យក្រុមការងារ ABA គាត់ដឹកជញ្ជូនយកទៅឲ្យ ចំណែកទី2គឺជាមុខងារទូទាត់ប្រាក់ពីភ្ញៀវ ដែលបងប្អូនទាំងអស់គ្នាអាចបង្កើតជា QR ដើម្បីឲ្យភ្ញៀវ scan បង់លុយភ្លាមៗតែម្ដងមិនថាជាលុយរៀលឬក៏លុយដុល្លារហើយការធ្វើបែបនេះគឺថាវាមានភាពបត់បែននិងភ្ញៀវអាចបាញ់លុយមកគ្រប់ចំនួនជានិច្ចអត់លើសអត់ខ្វះ ហើយនៅពេលដែលពូលក់ចេកអាំងណាពូមានពិបាករាប់លុយរាប់អីអត់ពូ បាទ បាក់ពូ បាទ ចាំមុខងារទី3របស់គេហ្នឹងគឺពូអាច អាចមើលនៅប្រតិបត្តិការនៃការលក់ទាំងក្នុងថ្ងៃនេះអាទិត្យនេះឬក៏ខែនេះបង្ហាញទាំងអស់ច្បាស់ច្បាស់តែម្ដង ហើយចំណុចទី4វិញគឺ គឺថាបងប្អូនអាចមើលនៅរបាយការណ៍នៃការលក់របស់បងប្អូនដែលមិនថាបងប្អូនមានសាខាឬក៏ទីតាំងច្រើននោះទេគឺគេនឹងផ្ដល់ជូនជាទិន្នន័យសំខាន់សំខាន់ដូចជាចំនួនលក់ចំនួនលក់បានចំនួនភ្ញៀវជាចំនួនទឹកប្រាក់និងជាភាគរយផងដែរហើយដើម្បីចូលប្រើប្រាស់មុខងារអាជីវករ ABA គឺគ្រាន់តែបងប្អូនចុចចូលទៅក្នុង ABA Mobile ចុច Profile ចុចបដូរទៅកាន់មុខងារអាជីវករហើយចុចយល់ព្រមនឹងលក្ខខណ្ឌដែលក្រោយមកគ្រាន់តែបងប្អូនចុចនៅលើអាជីវករ ABA នេះមកហើយជ្រើសរើសនៅគណនី ABA មួយដើម្បីទទួលប្រាក់នៅពេលដែលបង្កើតហាងហើយបងប្អូនក៏អាចបញ្ចូលនៅឈ្មោះហាងរបស់បងប្អូនហើយជ្រើសរើសទីតាំងអាសយដ្ឋានអាជីវកម្មរួចចុចបញ្ជាក់ ហើយតែប៉ុណ្ណឹងគឺអ្នកទាំងអស់គ្នាអាចចូលប្រើប្រាស់នៅម៉ូដអាជីវករ ABA បានហើយ ហើយបើលើក្រោយបងប្អូនចង់ចូលទៅប្រើម៉ូដអាជីវករ ABA គឺគ្រាន់តែបងប្អូនចូលទៅក្នុង ABA Mobile ចុច Profile ហើយចុចម៉ូដអាជីវករ ABA ទៅគឺបងប្អូនអាចប្រើមុខងារថ្មីហ្នឹងបានហើយ មួយទៀតផងដែរសម្រាប់បងប្អូនដែលគាត់ជាម្ចាស់អាជីវកម្មហើយចង់បានមុខងារច្រើនជាងហ្នឹងទៀតគឺគាត់ក៏អាចទៅប្រើប្រាស់ជាមួយនឹង app ABA Merchants បានផងដែរ យើងទៅផ្ទះ ចាំពូចាំហើយតើ ចាំហើយ អូយពូថ្ងៃនេះ បាយ ថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរពូ អារម្មណ៍សប្បាយបានលក់ដាច់ លក់ដាច់ទេពូ បាទ 100,000រៀល បាទ ទៀត បាទអរគុណច្រើន បាយបាយពូសូមជម្រាបលា ដៃពីរ។